អ្នកទាំងអស់គ្នានេះតំណងមែនតើ នំអារ៉ាប់ខូណាហ្វាល្បីខ្លាំងមែនតើក្នុង TikTok ថ្ងៃនេះឲ្យក្រុមការងារខ្ញុំទៅទិញត្មងជួលឡើងយូរត្មងបានញ៉ាំនំកាត់ព្រឹកហ្មងបងប្អូនអើយអត់អីណាអីនំគេឡើងឈ្ងុយហើយស្រួយតំណងមែនតើមុនដំបូងខ្ញុំថាញ៉ាំនំសិនចាំតែលាប skin care តាមក្រោយក៏ប៉ុន្តែមើលទៅមុខដូចស្លេកស្លេកមកសុំមកធីលាប skin care សិនក្របនំមួយសិនដើម្បីសុវត្ថិភាពហើយដៃលាងហើយពេលព្រឹកមានតែ4មុខហ្នឹងគឺស្អាត perfect តែម្ដងខ្ញុំលាប10ឆ្នាំជាងពេលមុខក្មេងចូលទៅជួយជំរុញការផលិត collagen បតឹងប្រហាប់មុខយើងបាត់ជ្រួញបាត់យឺតធ្លាក់សេរ៉ូមផ្ដល់សំណើមជាតិទឹកដោះស្បែករហូតដល់1000ដងផ្ចិតរញើសបាត់មុនកទួទូទួ moisturizer ជួយបំពាក់បំពន់ពង្រាក់ពង្រឹងរបាំងការពារស្បែកយើងឲ្យរឹងមាំបាត់ស្ដាំបាត់ស្បែកបាត់ក្រហមសមមាត់អលងហាប់ចាំងតឹងក្មេង healthy skin, glowing skin, glassy skin ថែមតែ sunscreen ពីម្រាមដៃទៀតរួចរាល់ការ make up ប្រចាំថ្ងៃវិញខ្ញុំអត់ចូលចិត្តក្រាស់ក្រាស់ទេលាបតែ color ភ្នែក color ពណ៌របស់យើងភ្លក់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 គេហ្នឹងគឺឈ្ងុយបឺឈ្ងុយឈីហ្មងដាក់ចូលមាត់ទៅស្រួយខ្ញោតែមានអារម្មណ៍ថារៀងខ្លាញ់ខ្លាញ់បន្តិចឥឡូវនេះសាកជ្រលក់ជាមួយនឹងទឹកស្ករណាសម្រាប់ខ្ញុំអត់សូវចូលចិត្តផ្អែមទេអញ្ចឹងខ្ញុំគិតថាញ៉ាំតែទេឆ្ងាញ់ជាងមើលតែមាត់ខ្ញុំទៅបងប្អូនដឹងតែឆ្ងាញ់របស់គេត្រូវទេដាក់យកដាក់យកហ្មងអូបើការជំនាន់មុនវិញមិនហ៊ានទេបានតែហិតក្លិនទេខ្លាចធំមាន gummy slim ស្ករជួយស្មកគីឡូឲ្យភ័យអីទៀតវាចូលទៅជួយដុតជាតិខ្លាញ់បដិញជាតិពោសម្រួលដល់ការបត់ជើងសំខាន់ញ៉ាំឲ្យស្រកគីឡូអត់ធ្វើទុកអីទេពីមុនគីឡូខ្ញុំ61 62ខ្ញុំមនុស្សឆាប់ធាត់ខ្លាំងណាស់តែឥឡូវស្រកស47 48មាត់តែពីអត់ឈប់ខ្ញុំ rate ឲ្យនំនេះ8នៅលើ10ក៏ប៉ុន្តែញ៉ាំច្រើនអត់បានទេវារៀងទលាន់បើចង់ឲ្យមុខយើងស្អាតប្រើសេរ៉ូបឺតជាតិពុលមួយទឹកឲ្យបានយ៉ាងហោចណាស់ម្ដងទៅពីរដងវាជួយបឺតស្រូបជាតិពុលចេញពីមុខយើងឲ្យមុខយើងភ្លឺថ្លាថយពណ៌ជួយឲ្យខ្មៅជាប់ជាពិសេសហ្មងបឺតគ្រាប់ក្បាលមុនកប់មុនសាច់មុនកាំងក្បាលខ្មៅក្បាលសចេញពីមុខជ្រុះហ្មងណា។